បាទសួស្តីពុកម៉ែបងប្អូនអរគ្នានេះខ្ញុំមានឡានចូលស្តុកមួយគ្រឿងទៀតបងប្អូនប្រភេទ Isuzu D-Max ឆ្នាំ022បងប្អូនប្រភេទ option V Cross ឡានឆ្វេងស៊ីនក្រុមហ៊ុនម្ចាស់ដើមទី1បងប្អូនអញ្ចឹងឡាននេះមានសោពីរគ្រាប់បងប្អូនអាចប្រឆេះពីចម្ងាយបានបាទប្រភេទ option V Cross ទំនើបបងប្អូនបាទបងប្អូនស្រឡាញ់អាចមកមើលបាន022បាទមាន sensor មុខក្រោយមាន radar ចាប់អីអីច្រើនណាស់ blind spot ក៏មានដែរបងប្អូន នេះ blind spot គេបងប្អូនចឹងមើលរូបរាងឡានមកជុំបងប្អូនបាទឡានឆ្នាំស៊ីនមកជុំហ្មងបងប្អូនម្ចាស់ដើមប្រើតែមកម្ចាស់ទេបងប្អូនខ្ញុំបើកផ្លាកលេខឲ្យមើលតិចផ្លាកលេខលេខល្អបងប្អូនម្ចាស់កំង899ចឹងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលមកគ្រឿងនេះបានប្រភេទ Isuzu D-Max ឆ្នាំ022បងប្អូនបាទនេះតែមើលកាប៊ីនខាងក្រោយតិចបងប្អូនបាទ ចឹងប្រភេទ Isuzu D-Max ឆ្នាំ022នេះខាងក្រោយមានដូច USB មានប្រើម៉ាស៊ីនត្រជាក់ក្រោយអញ្ចឹងទៅបងប្អូនបាទនេះមានតពួកវ៉ាន់ជាងចង់ធ្វើអីបាទពុកស្បែកមុខក្រោយនៅស្អាតទាំងអស់បងប្អូនបាទដបោខ្មៅពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលបានណាមាន speaker នៅខាងលើនេះទៀតបងប្អូនអានេះ speaker ដែលញាក់សាច់ហ្នឹងបងប្អូនបាទអានេះរបស់គេក៏ស្បែកហ្នឹងបងប្អូន ស្បែកអានេះម្ចាស់គាត់ដាក់អឺកបោនបងប្អូនសម្រាប់ខាងជិះនៅខាងមុខបងប្អូនអ៊ីស៊ុយ design នៅខាងនេះអាចដាក់កែវទឹកបានដូចគ្នាអញ្ចឹងបងប្អូនបាទកែវកាហ្វេទូយ៉ាងនេះជាងចង់ដាក់អីធំជាងនឹងអញ្ចឹងណាបងប្អូនបាទជាងឡានមានជាមួយនឹង sensor parking មុខក្រោយបងប្អូនបាទហើយមាន lock ប៉ង់បាទ option ទំនើបទំនើបអាចជាបានខាងក្នុងនេះទៀតបងប្អូនខាងក្នុងនេះមាន option អីច្រើនយើងជានៅក្នុងនឹងក៏បានកំណត់ហ្នឹងទៅសុំផ្លូវនេះយើងបើកមកដាក់អវ៉ាន់បានបងប្អូននេះក្លុបដាក់វ៉ែនតាបងប្អូនឡាននៅថ្មីស្អាតទាំងអស់បងប្អូនពុកអត់មានបាក់ស្បែកទេបងប្អូនបងប្អូនស្រឡាញ់អាចមកមើលបានណាប្រភេទ Isuzu D-Max នេះឆ្នាំ022បងប្អូន option V Cross តម្លៃលក់30000តិច30000តិចទេបងប្អូនណាស្អាតខ្លាំងមែនតើបងប្អូនប្រភេទ D-Max មិនងាយតិចបានបងប្អូនហើយឡានពណ៌ខ្មៅទៀតអឺអញ្ចឹងកៅអីខាងតកងយើងមានកៅអីចុចបាទដូរតិចបាន8ទិសអញ្ចឹងទៅបងប្អូនអញ្ចឹងចង្គៀងមានសេរីឡើងចុះបានខ្ពស់ឬក៏ទាបអីអញ្ចឹងទៅបងប្អូនចឹងនេះ option មួយចំនួនយើងអាចជានៅលើចង្កូតបានអញ្ចឹងបងប្អូន មានអេក្រង់មានអីចឹងទៅបងប្អូនបាទនេះប៉ុងកាច់កាពីតាបងប្អូនសិនជាក់ចុចបាទជាងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់អាចមកមើលឡានគ្រឿងនេះបានបាទប្រភេទ Isuzu D-Max ឆ្នាំ022បងប្អូន option V Cross ឡានស្អាតធានាអត់មានបុកប៉ះកតអីបងប្អូន